បងហ៎ជាសួរបងបាទជំរាបសួរពេជ្រសុខសบายសួស្តីឆ្នាំថ្មីចាសុខតាហើយចុះបងសុខសบายអត់បងពេជ្រសុខបន្ទុកគឺជាវត្ថុភ្លោះណាពេលខ្លះយើងមិនអាចកាត់ផ្តាច់ចេញពីគ្នាបានទេអញ្ចឹងបងតែខ្ញុំវិញខ្ញុំអត់ចង់កើតទុកសោះបើខ្ញុំចង់បានតែសบายរហូតធ្វើម៉េចទៅណាបងអូរឿងហ្នឹងតតែសួរអ្នកចិត្តវិជានោះបណ្ឌិតកងអោមជំរាបសួរលោកបណ្ឌិតខ្ញុំជំនួយការផលិតទេបាទលោកបណ្ឌិតកងអោមនៅក្នុងបាទជំរាបសួរលោកជំរាបសួរកញ្ញាបាទអ្នកខ្ញុំលើកថាលោកបណ្ឌិតជាអ្នកជំនាញខាងផ្នែកចិត្តវិទ្យាអញ្ចឹងអ្នកខ្ញុំចង់សួរលោកបណ្ឌិតថាតើយើងត្រូវធ្វើម៉េចដើម្បីឲ្យយើងនឹងបានសុខចិត្តរហូតកុំឲ្យមានការកើតទុក្ខកុំឲ្យមាន stress អីអញ្ចឹងណាលោកបណ្ឌិតដោយសារតែឥឡូវនេះខ្ញុំដល់ម៉ោងប្រជុំទៅហើយអញ្ចឹងខ្ញុំចង់ឲ្យកញ្ញាទៅជួបជាមួយនឹងលោកផលិតករទូទាស់កម្មវិធីសុខភាពផ្លូវចិត្តចាអញ្ចឹងខ្ញុំអរគុណឲ្យលោកបណ្ឌិតបាទសូមអរគុណបងនិយាយអញ្ចឹងខ្ញុំលើលោកបណ្ឌិតប្រាប់ខ្ញុំថាឆ្នាំថ្មីនេះបងមានកម្មវិធីថ្មីហីបងដូចជាកម្មវិធីសុខភាពផ្លូវចិត្តហ៎បាទត្រឹមត្រូវចុះដែរហើយចាក់ថ្ងៃណាហើយម៉ោងប៉ុន្មានដែរបងអូចុះដែរយើងផ្សាយថ្ងៃសៅរ៍នៅចន្លោះម៉ោង9ម៉ោង10ព្រឹកអញ្ចឹងមានផ្សាយឡើងវិញហីបងបាទបើចង់មើលឡើងវិញគឺមើលនៅថ្ងៃច័ន្ទចន្លោះម៉ោង4ដល់ម៉ោង5ល្ងាចណាចុះដែរកុំភ្លេចត្រៀមខ្លួនធ្វើជាពិធីករកម្មវិធីធុរកិច្ចថ្ងៃនេះណាចាបងអរគុណហីបងបាទកម្មវិធីនេះនាំមកជូនលោកអ្នកដោយ CAE សហការជាមួយទូរទស្សន៍ជាតិកម្ពុជាតតក